ម៉ាក់សែនសូនីតាជប់លៀងមង្គលការយប់មិញបាត់ភ្ញៀវច្រើនសង្ស័យភ័យខ្លាចកូវីដ -19 ខុសពីមង្គលការតារាផ្សេងផ្សេងទៀតដែលភ្ញៀវជប់ជុំគ្នានៅពិធីជប់លៀងតែងតែចាប់ដៃនិងអបគ្នាដោយស្អិតរមួតប៉ុន្តែពិធីរៀបអាពាហ៍ពិពាហ៍របស់ម៉ាក់សែនសូនីតាវិញចំពេលដែលផ្ទុះមេរោគផ្លូវដង្ហើមកូវីដ -19 ហេតុនេះហើយនៅតុមុខច្រកចូលមានការតាក់តាំងដបអាកុលសម្រាប់ភ្ញៀវលៀងដៃមុនពេលចូលទៅក្នុងពិធីហើយភ្ញៀវជាច្រើនបានស្វាគមន៍គ្នាតាមរយៈការលើកដៃសំពះគ្នាច្រើនជាងការចាប់ដៃគ្នាទោះបីជាយ៉ាងណាពិធីរៀបការរវាងតារាសម្ដែងល្បីឈ្មោះតូតានិងថៅកែផលិតកម្មអង្គរ Picture លោកប៉ុលវិបោហានីតបានប្រព្រឹត្តទៅដោយរលូនរហូតដល់ចប់កម្មវិធីដែលមានការឌីហ្សាញច្រកចូលពណ៌សអមនៃផ្កានិងរូបថតរបស់ពួកគេយ៉ាងទាក់ទាញម៉ាក់សែនសូនីតាបានឲ្យដឹងថាការឌីហ្សាញពណ៌សនេះតំណាងឲ្យចិត្តស្មោះសរស្មោះត្រង់រវាងនាងនិងស្វាមីប៉ុន្តែនាងក៏មានការព្រួយបារម្ភចំពោះជំងឺ COVID-19 ដែលធ្វើឲ្យបាត់ភ្ញៀវមួយចំនួនក្នុងមង្គលការរបស់នាងដែរប៉ុន្តែនាងថាសម្រាប់ភ្ញៀវដែលចិត្តដិតនិងរាប់អានជាមួយគ្រួសាររបស់នាងវិញពួកគេនៅតែមកចូលរួមដដែលទេចំណែកស្វាមីរបស់នាងលោកវិបោហានិតវិញបានឲ្យដឹងថាទោះជាជំងឺ COVID-19 កំពុងធ្វើឲ្យបងប្អូនបារម្ភយ៉ាងណាក៏មិនឈ្នះទឹកចិត្តបងប្អូនដែលមកចូលរួមមង្គលការរបស់គ្រួសារលោកដែរក្នុងពិធីមង្គលការរបស់តូតានិងលោកនិតនោះដែរក៏មានការអញ្ជើញចូលរួមពីលោកជំទាវហ៊ុនម៉ាណាអាយអាដាមគីតិចនិងអាយអាដាមសៀសម្បត្តិជាដើមដល់ឡាយតូតាវិញមិនទាន់ច្បាស់ថានាងនឹងទៅក្រេបចន្ទឃុំនៅប្រទេសណាឡើយព្រោះតែជំងឺ COVID-19 នេះធ្វើឲ្យនាងរារែកចិត្តក្នុងការសម្រេចចិត្តហោះទៅអឺរ៉ុបចា៎ហើយចំពោះបទនេះនាងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងសូមបន្តជូនអត្ថបទថ្មីជាបន្តទៀតដែលតកតងទៅនឹងតាចាំបានទេអតីតតារាកំប្លែងនាងខ្មុបតើជីវិតបច្ចុប្បន្នរបស់គាត់ទៅជាយ៉ាងណាហើយចំពោះអតីតតារាកំប្លែងនាងខ្មុបបានទទួលអំណោយប្រចាំខែពីសមាគមសិល្បករខ្មែរទាំងរូបរាងស្រអាប់ពណ៌និងថែមទាំងរបូដៃស្ថានភាពជីវិតរបស់អ្នកនាងនាពេលបច្ចុប្បន្នគេហាក់ពុំបានដឹងច្បាស់លាស់នោះទេមកតាមរយៈរូបភាពដែលលោកហេងឡុងប្រធានក្រុមប្រឹក្សាភិបាលសមាគមសិល្បករខ្មែរបានបង្ហោះកាលពីថ្ងៃទី10ខែមីនាឆ្នាំ2020បានបង្ហាញថាអ្នកនាងខ្មុបបានប្រែរូបរាងស្ទើរមើលមិនស្គាល់ជាមួយនឹងសម្បល់ខ្មៅស្រអាប់ស្លេកស្លាំងរួមទាំងមានរបូតដៃខាងឆ្វេងយ៉ាងណាលោកហេងឡុងមិនបានអធិប្បាយអ្វីច្រើនពីនាងឡើយគ្រាន់តែផ្ដល់ដំណឹងពីការទទួលអំណោយប្រចាំខែដែលត្រូវឧបត្ថម្ភដល់អ្នកសិល្បៈដែលកំពុងជួបការខ្វះខាតនិងមានជំងឺដែលសកម្មភាពនេះសមាគមសិល្បករខ្មែរតែងតែធ្វើជារៀងរាល់ឆ្នាំយ៉ាងណាក៏ដោយគេនៅពុំទាន់ដឹងពីស្ថានភាពនៃជីវភាពរស់នៅរបស់អ្នកនាងខ្មុបនាពេលនេះមានសភាពបែបណាឡើយខណៈដែរខាងសារព័ត៌មានមិនទាន់សុំការតាក់ទងសួរព័ត៌មានពីលោកហាញ់ឡុងបានឡើយចំណែកអតីតស្វាមីរបស់អ្នកនាងខ្មុបគឺលោកហុងដាបានឆ្លើយតបថាក៏មិនដឹងរឿងនាងដែរក្រោយពីបែកបាក់ពីនេះហុងដាមកអ្នកនាងខ្មុបត្រូវនេះហុងដាហើយចូលលេងកំប្លែងជាថ្មីឡើងវិញប៉ុន្តែបានតែមួយរយៈខ្លីនាងក៏បានមុខជាថ្មីក្រោយនីតិកំប្លែងប្រចាំស្ថានីយទូរទស្សន៍ត្រូវគេកាត់បន្ថយនិងបិទចោលមួយរយៈហើយចាប់ពីពេលនោះមកអ្នកនាងខ្មុបក៏មិនបានចេញមុខនឹងបាត់ដំណឹងសូន្យតែម្ដងដោយពុំមានអ្នកសិល្បៈច្រើនបានដឹងពីស្ថានភាពរស់នៅរបស់នាងឡើយបើទោះបីជាការសម្ដែងកំប្លែងរបស់ក្រុមនាយកុយបានចាប់ដើមវិញក្នុងកម្មវិធីសោភ័ណតន្ត្រីតែមានការផ្សាយបន្តផ្ទាល់ពីស្ថានីយទូរទស្សន៍ CTN នៅរៀងរាល់ថ្ងៃសៅរ៍ចុងសប្ដាហ៍
ហើយគេនឹងចាំបានថាការអំឡុងឆ្នាំ2017អ្នកនាងខ្មុបធ្លាប់បានចេញបកស្រាយពីរឿងគ្រប់យ៉ាងដែលមហាជនមានការយល់ច្រឡំនិងចោទនាងថាជាស្រីរត់ចោលស្វាមីទៅយកអ្នកមានរស់នៅសោយសុខនៅទឹកដីអាមេរិកហើយថែមទាំងថាឲ្យនាងមិនចេះប្រដៅកូនឲ្យជក់ថ្នាំញៀននិងសម្លាប់មណៃចុងអ្នកនាងខ្មុបបានបកស្រាយថាតាមពិតក្រោយលែងលះគ្នាជាមួយនេះហងដានាងបានទៅរស់នៅខេត្តបន្ទាយមានជ័យដោយធ្វើការស៊ីឈ្នួលគេហើយការលែងលះគ្នានេះគឺមានហេតុផលមិនមែននាងផិតប្តីដោយគេចោទប្រកាន់នោះទេនាងអះអាងថាពេលរស់នៅជាមួយនឹងលោកហងដាគឺជីវិតមិនចុះសម្រុងគ្នាលែងល្បាយនឹងមានស្រីទើបធ្វើឲ្យនាងអស់ចិត្តអ្នកនាងរ៉ែនសុធិរីហៅខ្មុបដើមឡើយគឺជានារីដ៏ស្រស់ស្អាតម្នាក់នឹងជាតារាកំ pl ែងដ៏បីឈ្មោះមួយរូបក្នុងក្រុមកំ pl ែងនិកយប៉ុន្តែក្រោយបែកគ្នាជាមួយនឹងនាយហុងដាអំឡុងឆ្នាំ2010ដោយសារនាងមានអ្នកថ្មីនោះឆាជីវិតនាងផ្លាស់ប្ដូរទាំងស្រុងបន្ទាប់ពីគូស្នេហ៍ថ្មីបានបោះបង់នឹងចោលក្រោយអបង្គោលជីវភាពនាងខ្មុបបានចាប់ផ្ដើមដណ្ដាបនិងមានពាក្យចចាមអារម្មណ៍ថានាងញៀនឆ្នាំថែមទៀតចាប់ព្រមជាទីគ្រប់រាប់បាននេះគឺជាឆាជីវិតក្រោយខ្នងរបស់អ្នកនាងខ្មុបនៅពេលបច្ចុប្បន្ននេះចាចំពោះតបទាំងពីរនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា